សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំបានសូមបង្ហាញជូនអំពីការកែប្រែ color កម្រិតបឋមនៅក្នុងកម្មវិធី Adobe Premiere Pro ហើយសង្ឃឹមថារបៀបកែមួយនេះនឹងអាចជួយកែ footage របស់អ្នកបានមួយកម្រិតផងដែរជាក់ស្ដែងយើងនៅក្នុងកម្មវិធីរបស់យើងនេះគឺយើងមាន footage មួយនេះដែលយើងមើលទៅមានយើងឃើញថាវា Q បាទវា Q ហើយវាអត់វាលក្ខណៈថា flat វាមិនមានshadow ក៏មិនសូវជាមានហើយ highlight ក៏វាដូចជាវាមិនដល់កម្រិតវាដែរអូខេយើងអាច check មើល graph scope របស់យើងមួយនេះគឺយើងឃើញថាយើងមាន waveform ហើយនិង RGB parade right here យើងអាចបើក function នេះបាននៅក្នុង window ចូលទៅ lumetric scopes ហើយយើង click ទៅរក parade RGB និង waveform Chroma បើសិនជាយើងឃើញមាន Chroma នេះទៅយើង click លើ waveform នេះហើយយើងចូលទៅដល់ waveform type យើង click លើ Chroma សុំទោសអូខេទីដំបូងដើម្បីកែដំបូងនោះយើងចូលទៅ Server RGB color correction យើងអាចប្រើ RGB color ក៏បានឬក៏ color corrector ក៏បានវាលក្ខណៈស្តីគ្នាប៉ុន្តែឧទាហរណ៍នេះគឺខ្ញុំសុំយក RGB color corrector មកសិនអូខេខ្ញុំ click ហើយខ្ញុំ drag វាមកលើ footage របស់ខ្ញុំនេះអូខេយើងមកដល់ហើយគឺ RGB color corrector នៅត្រង់នេះបាទយើងឃើញថាដំបូងគឺយើងត្រូវប្រកាសថាវាមាន highlight មានកាញ់ពណ៌នេះគឺវាឡើងដល់100ហើយនឹងពណ៌នេះគឺវាឡើងដល់ត្រឹម0មានថានេះគឺជា shadow នេះគឺជា highlight យើងត្រូវប្រកាសថា highlight យើងគឺមកដល់ highlight shadow គឺប្រកាសជា shadow អូខេអញ្ចឹងដើម្បីធ្វើអញ្ចឹងបានយើងចូលទៅយើងមើលកន្លែងនេះគឺយើងមាន gamma pedestal និង gain អូខេយើងអាច output របស់វាយើងអាច click ទៅលើមើល tonal range នេះគឺយើង click មើលថាតើតំបន់ណាខ្លះគឺជា highlight តំបន់ខ្លះណាគឺជា mid tone ហើយនឹងតំបន់ខ្លះគឺជា shadow យើងគាត់ថា highlight គឺនៅលើមេឃហើយនឹងសមុទ្រតិចនេះហើយចំណែក mid tone របស់យើងគឺនៅលើផ្លូវហើយនឹងអាវរបស់ក្មេងប្រុសម្នាក់នេះហើយចំណែកក្មេងប្រុសពាក់គាត់នេះគឺជា shadow បាទគាត់គឺនៅក្នុង shadow អូខេអញ្ចឹងយើង click មក luma សិនក៏បានដើម្បីឲ្យឃើញកាន់តែច្បាស់អូខេអញ្ចឹងយើង click លើ output របស់យើង luma ហើយយើងចូលទៅ gamma មាន gamma pedestal ហើយនឹង gain យើង click មើល function នឹងនេះសិន gain នេះគឺមានថាយើងទៅឡើង highlight របស់វា pedestal គឺ shadow ហើយនឹង gamma pedestal នេះគឺ shadow ហើយ gamma នេះគឺ mid tone ឥឡូវនេះសំណួរសួរថាតើខ្ញុំចង់ឲ្យខ្ញុំដាក់ tonal range សិនតើខ្ញុំចង់ឲ្យមេឃរបស់ខ្ញុំនេះវាឡើងទៀតអត់អញ្ចឹងបើសិនតែខ្ញុំចង់ខ្ញុំត្រូវបដូរតម្លៃ gain បាទ gain អូខេខ្ញុំ control វាសិនយើងចូលទៅមើលកន្លែង luma បានច្បាស់សំណួរសួរថាតើខ្ញុំចង់ឲ្យផ្លូវនេះវាឡើងទៀតអត់អញ្ចឹងបើសិនណាខ្ញុំចង់ខ្ញុំបដូរតម្លៃទៅលើ gamma ហើយមួយទៀតបើសិនណាខ្ញុំចង់កែប្រែ shadow នេះគឺខ្ញុំចូលទៅ pedestal អូខេឥឡូវយើងមើលទៅ waveform យើងវិញអូខេអញ្ចឹងខ្ញុំតម្លាក់ shadow ខ្ញុំសិនគឺខ្ញុំចូលដល់ pedestal ខ្ញុំតម្លាក់វាធ្វើប្រកាសថាវាធ្លាក់មកដល់0អូខេប៉ុណ្ណេះបានអញ្ចឹងយើងទៅមើល highlight របស់យើងវិញគឺខ្ញុំត្រូវកែមួយ gain ខ្ញុំទៅឡើង gain អូខេប៉ុណ្ណេះបានអញ្ចឹងយើងចូលទៅមើលលទ្ធផលយើងវិញ composite អូខេអញ្ចឹងវាចេញមកហើយគឺមានថាយើងមាន highlight ហើយយើងមាន shadow ធម្មតាហើយឥឡូវយើង check មើលពណ៌ពីមុននិងពណ៌ឥឡូវសិនវាខុសគ្នាមិនពីមុនឥឡូវមែនថាឥឡូវនេះគឺយើងមានទោះបីជាយើងមាន shadow ខ្លាំងប៉ុណ្ណាយើង還មាន highlight ប៉ុន្តែយើងនៅតែរក្សាបានផ្ទៃមេឃតិចៗនិងសមុទ្រដែរដូចគ្នាគឺអីទេអូខេឥឡូវនេះយើងចូលមកដល់ការកែពណ៌យើងចង់ឲ្យពណ៌នេះគឺវាមានធម្មជាតិចង់ឲ្យវាចេញ Q អញ្ចឹងវិញទេយើងមកមើល RGB palette របស់យើងវិញនេះគឺយើងឃើញថាក្រហមគឺនៅត្រឹម80ចំណែកបៃតងហើយនឹង Q គឺដល់100អូខេហើយ Q shadow របស់ Q នេះគឺនៅត្រឹម5ឯងអញ្ចឹងយើងត្រូវតម្លាក់ Q5 ហើយយើងត្រូវទៅឡើងក្រហមនេះដល់100ហើយដើម្បីវាស្មើគ្នាអូខេអញ្ចឹងដើម្បីកែបានខ្ញុំចូលទៅ RGB បន្តមកទៀតវាដូចគ្នាអញ្ចឹងគឺខ្ញុំចង់ទៅឡើងខ្ញុំទៅមើលទៅលើពណ៌ក្រហមវាមាន red gamma នេះគឺមានថាខ្ញុំកែប្រែតម្លៃ mid tone របស់ red តម្លៃ shadow របស់ red និងតម្លៃ highlight របស់ red អូខេឥឡូវខ្ញុំចង់កែតែ red ខ្ញុំទៅឡើងវាយើងមើលទៅលើ RGB របស់យើងគឺចាប់ដើមឡើងហើយអូខេប៉ុណ្ណេះគឺបាទ
អញ្ចឹងយើងបានកែប្រែរត់ឲ្យវាឡើងកប់ហើយត្រូវហើយ100ហើយ shadow វាក៏ដល់មិនហ្នឹងយើងចាំបាច់ប្រែអត់ចាំបាច់ការប្រែ Pedestal នឹងការមកទៀតទេឥឡូវញួរខាង Q ម្ដងគឺ Q ខ្ញុំត្រូវការ Q គឺខ្ញុំកាត់តម្លៃ Pedestal គឺតម្លៃដូចយើងពីមុនអញ្ចឹងគឺ Pedestal នេះគឺតម្លៃ shadow ខ្ញុំតម្លៃវាធ្លាក់ដល់ក្រោមតិចអូខេគឺបានអញ្ចឹងនេះគឺជាពណ៌ដែលខ្ញុំបានកែប្រែកម្រិតបឋមហើយគឺយើងឃើញថាស្បែកមុខរបស់កូនគឺកូននេះគឺចាំដាក់មានស្បែកមុខរៀងកខំឡើងវិញហើយផ្ទៃមេឃក៏វារៀងភ្លឺជាងមុនហើយ shadow កន្លែងអាវ shadow របស់កូននេះក៏មាន shadow វាត្រឹមត្រូវវិញឥឡូវយើង check មើលរូបដំបូងនិងរូបអត់ពេលយ៉ាងកាយរូបដើមកែដើមកែអូខេអញ្ចឹងនេះគឺជាការកែប្រែ color បឋមនៅក្នុងកម្មវិធី Adobe Premiere Pro ហើយសង្ឃឹមថាការបង្ហាញនេះនឹងជួយការងាររបស់លោកអ្នកបានច្រើនអូខេសូមអរគុណសូមជម្រាបលា